គម្រោង ML Greenland ជាគម្រោងទី5ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះបងអូនស្រីលាចង់មកបង្ហាញបងបងជាមួយនឹងទស្សនភាពនៅក្នុងគម្រោង ML Greenland ខាងប្អូនដែលមានទីតាំងស្ថិតនៅខាងលិចរង្វង់មូលគល់ស្រូវខណ្ឌដង្កោរាជធានីភ្នំពេញហើយនឹងម៉ូតផ្ទះនៅក្នុងគម្រោងថាមានភាពស្រស់ស្អាតយ៉ាងណាតោះឥឡូវនេះគឺជាប្រភេទផ្ទះអាជីវកម្មដែលនៅលើផ្លូវធំ បងបងអាចប្រកបអាជីវកម្មបានមិនថាខ្នាតតូចមិនថាខ្នាតធំចូលមកដល់ខាងក្នុងគម្រោងវិញគឺថាត្រជាក់ភ្នែកខ្លាំងមែនទែនជាមួយនឹងរុក្ខជាតិពណ៌បៃតងស្រស់ហាបងបងហើយផ្លូវវិញគឺថាធំទូលាយមែនទែនគឺងាយស្រួលបងបងធ្វើដំណើរចេញចូលហើយទីតាំងដែលបងអូនកំពុងតែដើរនេះគឺនៅលើផ្លូវសួននៅមុខគម្រោងនាំអារម្មណ៍បងបងមកមើលជាប្រភេទវីឡា relax ដែលមានម៉ូដផ្ទះស្រស់ស្អាតជាលក្ខណៈបែប modern ហើយម៉ូដនេះវិញបងបងគឺថាធំខ្លាំងមែនតែនសម្រាប់បងបងដែលស្រឡាញ់ចង់បានផ្ទះធំអាចអញ្ជើញមកមើល L Villa បានហើយម៉ូដនេះគឺជាម៉ូដ XL Villa ដែលបងបងអាចអញ្ជើញមកមើលដល់ទីតាំងបានឥឡូវខ្ញុំនាំអារម្មណ៍បងបងទៅស្នាផ្ទះដែលមានអតិថិជនចូលរស់នៅច្រើនហើយលក់ដាច់ខ្លាំងជាងគេនៅក្នុងគម្រោងគឺជាប្រភេទផ្ទះវីឡាតូមាន4បន្ទប់គេង4បន្ទប់ទឹកស័ក្តិសមបំផុតសម្រាប់បងបងដែលគាត់ទើបតែរៀបការឲ្យថ្មីថ្មោងណាបងបងចំពោះតម្លៃវិញគឺថាសមរម្យខ្លាំងមែនតើបើសិនជាបងបងចង់ដឹងព័ត៌មានរឹតតែច្បាស់អញ្ជើញមកមើលដល់ទីតាំងបានណាបងបងហើយក៏ចង់អរគុណបងបងសម្រាប់ការទស្សនាវីដេអូប្អូនតាំងពីដើមរហូតដល់ចប់អរគុណជម្រាបលា បុរី ML ធ្វើឲ្យជីវិតកាន់តែមានសុភមង្គល។